ok chẳng riêng phần chọn chừng là chỉ muốn riêng châu chừng là chỉ pi bùi là bùi ngọt mía mà chừng là chỉ pi bao nhiêu vậy vậy có cứ tức đá cho nó là Disney direction of electric current chẳng ta tức đá Disney bài chẳng bài mình đấy 10 chỉ 10 là bùi ngọt này đó ok chẳng cái này cứ cụ chừng là chỉ pi là cụ cứ cụ như small per ở thôn mưa chẳngสังเกตมือออกนี่ small per មានគោលអ្វីខ្លះគាត់នេះកន្លែងសញ្ញាដកសញ្ញាបូកគេហៅគោលរបស់ small per ប៉ុណ្ណាគឺសញ្ញាដកនោះគេហៅអីសញ្ញាបូកគេហៅអីគាត់សញ្ញាដកគឺថាគោលអវិជ្ជមានឬមួយក៏តាមឲ្យសញ្ញាដកមើលច្បាស់គាត់ច្បាស់ហ៎អូខេខាងលើនេះវិញសញ្ញាបូកយើងហៅថាគោលវិជ្ជមានឬមួយក៏សញ្ញាបូកអញ្ចឹងក្នុងការតាំងយើងអាចនិយាយបានថាសញ្ញាបូកគឺជាគោលវិជ្ជមានសញ្ញាដកគឺគោលអវិជ្ជមានយល់ច្បាស់ណាកូនតើតើទៅនឹងគោលរបស់ small per អញ្ចឹង small per របស់យើងនេះគឺមានគោលពីរកូនណាអញ្ចឹងខាងនេះគឺគេហៅថាគោលអវិជ្ជមានឬមួយក៏គោលឬសញ្ញាដកខាងលើគេហៅថាគោលវិជ្ជមានឬមួយក៏សញ្ញាបូកយល់ច្បាស់ហើយកូនអូខេអញ្ចឹងទិសដៅដើម្បីឲ្យយើងទាញទៅដល់ទិសដៅចរន្តអគ្គិសនីគឺលោកគ្រូសូមបង្ហាញ small per ឲ្យហើយអញ្ចឹងយល់ច្បាស់ទាំងអស់គ្នា small per មានគោលពីរកូនណាគឺគោលអវិជ្ជមាននិងគោលវិជ្ជមានអូខេអញ្ចឹងយើងមើលរូបភាពជាមួយគ្រូទាំងអស់គ្នានេះរូបភាពនេះមើលនេះគឺជារូប small per ដែលគេពុះឲ្យឃើញនៅក្នុង snow កណ្ដាលរបស់វាកូនណាមិនទៅនេះគឺសញ្ញាព្រួញនេះអំពូលសញ្ញាព្រួយមកចូលក្នុងនេះវិញណាមើលកូនមើលហើយខាងលើនេះគេថាទិសដៅចរន្តអគ្គិសនីទិសដៅចរន្តអគ្គិសនីខាងនេះគេថាបំលាស់ទីនៃអេឡិចត្រូនអញ្ចឹងតាមអ្វីដែលយើងបានសិក្សាអំបញ្ញមិញណាកូននៅពេលដែលយើងភ្ជាប់ស៊ីងខ្វីឬមួយក៏ធ្វើឲ្យអំពូលឆេះភ្លើងមុននឹងធ្វើឲ្យអំពូលឈឹងភ្លើងឆេះភ្លើងគឺមានការបំលាស់ទីរបស់អេឡិចត្រូនអញ្ចឹងអេឡិចត្រូនរបស់យើងមើលសញ្ញាព្រួយណាកូនអេឡិចត្រូនគឺផ្លាស់ទីពីណាទៅណាកូនអេឡិចត្រូនគឺផ្លាស់ទីពីគោលអវិជ្ជមានទៅឆ្លងកាត់អំពូលហើយចេញពីអំពូលចូលគោលវិជ្ជមានរបស់ជានិតាច្រត់ជាប់វិញពីថ្មបើអញ្ចឹងនេះគឺជាបំលាស់ទីរបស់អេឡិចត្រូនអញ្ចឹងចុះអគ្គិសនីគឺដៅអគ្គិសនីកូនគឺដៅចរន្តអគ្គិសនីទៅណាវិញអ្វីដែលយើងចង់បានគឺយើងចង់បានគឺដៅចរន្តអគ្គិសនីតើវានៅឯណាយើងមើលសញ្ញាព្រួយបែបនេះសញ្ញាព្រួយបែបនេះមានន័យថាម៉េចទៅកូនមានន័យថាទិសដៅបំលាស់ទីនៃអេឡិចត្រូនគឺផ្ទុយនឹងទិសដៅចរន្តអគ្គិសនីអញ្ចឹងទិសដៅអេឡិចត្រូនរបស់យើងផ្លាស់ទីពីគោលអវិជ្ជមានចូលអំពូលហើយចូលទៅកាន់ចេញពីអំពូលចូលមកកាន់គោលវិជ្ជមានរបស់ small per វិញប៉ុន្តែយើងថាមិនច្បាច់មិនថាចរន្តអគ្គិសនីផ្ទុយជាមួយអេឡិចត្រូនអញ្ចឹងបើអេឡិចត្រូនផ្លាស់ទីពីគោលអវិជ្ជមានអញ្ចឹងមានន័យថាចរន្តអគ្គិសនីផ្លាស់ទីពីគោលវិជ្ជមានឆ្លងកាត់អំពូលចេញពីអំពូលមកចូលគោលឬមួយក៏ចូលប៉ូលអវិជ្ជមានរបស់ small per វិញតើបានទេកូនអញ្ចឹងគឺត្រឡប់មកវិញមេរៀនរបស់យើងចំណុចទី2នេះគឺទិសដៅចរន្តអគ្គិសនីគឺផ្លាស់ទីពីគោលវិជ្ជមានឬមួយក៏សញ្ញាបូកទៅកាន់គោលអវិជ្ជមានចូលទៅកាន់គោលអវិជ្ជមានឬសញ្ញាដកវិញតើបានទេកូនចំណែកឯអេឡិចត្រូនគឺផ្លាស់ទីពីគោលអវិជ្ជមានរបស់ small per ចូលទៅកាន់គោលវិជ្ជមានវិញអញ្ចឹងយើងតាមនិយមន័យរបស់យើងវិញយើងថាចរន្តអគ្គិសនីមានចរន្តអគ្គិសនីលុះត្រាតែមានបំលាស់ទីបន្ទុកឬអេឡិចត្រូនអញ្ចឹងន័យថាមុននឹងមានចរន្តអគ្គិសនីលុះត្រាតែមានបំលាស់ទីរបស់អេឡិចត្រូនយើងទើបធ្វើឲ្យកើតមានចរន្តអគ្គិសនីតើបានទេកូននេះកូនឃើញសញ្ញានេះគឺសញ្ញាបញ្ជាក់ថាអំពូលភ្លើងឆេះភ្លើងអញ្ចឹងនៅពេលដែលយើងភ្ជាប់បែបនេះមកគឺអេឡិចត្រូនផ្លាស់ទីអេឡិចត្រូនផ្លាស់ទីគឺធ្វើឲ្យមានចរន្តអគ្គិសនីធ្វើឲ្យអំពូលភ្លើងឆេះភ្លើងអូខេយល់ច្បាស់ណាស់កូនចំណុចទី2របស់យើងអូខេល្អមែនតើណាគ្រូសង្ឃឹមថាអ្នកនរគ្នាប្រកាសជាយល់ហើយណាអូខេអញ្ចឹងយើងបញ្ចប់ចំណុចទី2យើងចូលចំណុចទី3ជាមួយលោកគ្រូទាំងអស់គ្នាកូនចំណុចទី3ឧបករណ៍វាស់ចរន្តអគ្គិសនីឧបករណ៍វាស់ចរន្តអគ្គិសនីគេហៅអីកូនមានដឹងទេមានដែរដឹងទេនេះលោកគ្រូគឺសាប់ថៃថលនេះអំពីម៉ែតើអូខេអញ្ចឹងលោកគ្រូនឹងបង្ហាញរូបភាពទៅកាន់កូនទាំងអស់គ្នាថាមិនទៅនេះគឺជារូបអ្វីមើលរូបនេះយើងមើលប្រភេទស្តៀងនាឡិកាគាត់ណានាឡិកាដែលមានតំណែងមានអីវាស់ត្រឹមត្រូវអញ្ចឹងរូបភាពនេះគេហៅថាអីគាត់គេហៅថាអំពែម៉ែត្រ
អំពែម៉ែត្រគឺជាឧបករណ៍សម្រាប់វាស់ចរន្តអគ្គិសនីបាទនេះគឺជារូបអំពែម៉ែត្រកូនណាមើលច្បាស់កូនបាទអំពែម៉ែត្រហើយកូនចង់ដឹងច្បាស់ថាគេសម្គាល់វាកន្លែងណាគឺសម្គាល់កន្លែងអក្សរ A ធំនេះអញ្ចឹងលោកគ្រូនឹងបញ្ជាក់បន្ថែមថាអក្សរ A ធំហ្នឹងគឺមានន័យថាម៉េចយល់បានទេកូនអញ្ចឹងយល់ច្បាស់ទាំងអស់គ្នាហើយឧបករណ៍សម្រាប់វាស់ចរន្តអគ្គិសនីគឺហៅថាអំពែម៉ែត្រអញ្ចឹងកូនមានដឹងទេតើអំពែម៉ែត្រមានខ្នាតគិតជាអ្វីអូខេអញ្ចឹងគឺតាមដានជាមួយគ្រូទាំងអស់គ្នាអំពែម៉ែត្រមានសំទោសចរន្តអគ្គិសនីមានខ្នាតគិតជាចរន្តអគ្គិសនីមានខ្នាតគិតជាអំពែបែបនេះនៅពេលគ្រូសេអក្សរកាត់អញ្ចឹងបានគ្រូបញ្ជាក់ថានៅក្នុងរូបភាពនេះកូនគេដាក់អក្សរ A ធំនេះកូនអញ្ចឹងមានថាខ្នាតរបស់វាអំពែហ្នឹងគឺតាមដោយអក្សរ A ធំប៉ុណ្ណា A ធំគឺជាខ្នាតព្រោះបើយើងហៅថាអំពែហ្នឹងគឺជាខ្នាតរបស់ចរន្តអគ្គិសនីដល់បានហើយកូនអញ្ចឹងយើងមានដឹងទេថាតើខ្នាតតូចជាងអំពែហ្នឹងតើប៉ុន្មានទេកូនមានដឹងទេឥឡូវលោកគ្រូសុំបញ្យល់បន្តិចតាក់ទងលោកគ្រូសុំបញ្យល់ម៉ែត្រនេះចុះបើសិនជាលោកគ្រូចង់បានបំបែកពីម៉ែត្រ1ម៉ែត្រទៅមីលីម៉ែត្រតើគ្រូទៅដាក់0ម៉ែត្រទៅមើលខុសនេះកម្រិតម៉ែត្រ1000 1ម៉ែត្រគឺស្មើនឹង1000មីលីម៉ែត្រអញ្ចឹងត្រឡប់មកវិញលោកគ្រូចង់ដឹងថាតើ1អំពែមួយទៅខ្នាតដែលតូចជាងអំពែគឺខ្នាតតូចជាងអំពែលោកគ្រូសូមបញ្ជាក់ថាគឺមីលីអំពែហ្នឹងណាមីលីអំពែអញ្ចឹងកូនដឹងហើយនេះគឺ1ម៉ែត្រគ្នានេះ1អំពែគ្នា1ម៉ែត្រគឺស្មើ1000មីលីម៉ែត្រ1អំពែស្មើនឹងប៉ុន្មានមីលីអំពែកូនគិតមើលគឺស្មើនឹង1000បាទល្អមែនទេកូនណា1000មីលីអំពែបាទកន្លែងនេះគឺមីលីអំពែគឺយើងសរសេរជាអក្សរខ្មែរកូនណាមីលីអំពែឬមកក៏យើងសរសេរជាអក្សរកាត់នេះបែបនេះកូនណាមីលីអំពែអូខេអញ្ចឹងចំណុចទាំង3ចំណុចដែលលោកគ្រូបានលើកឡើងគឺយើងត្រូវបានបញ្ចប់អញ្ចឹងលោកគ្រូចង់ដឹងថាទាំងអស់គ្នាយើងទទួលបានចំណេះដឹងកម្រិតណាហើយនឹងចងចាំនៅមេរៀនដែលលោកគ្រូបង្រៀនថ្ងៃនេះកម្រិតណាអញ្ចឹងទាំងអស់គ្នាលោកគ្រូនឹងមានសំណួរសួរទៅកាន់បងប្អូនទាំងអស់គ្នាគាត់ណាអូខេអញ្ចឹងចាប់តាមសំណួរចូលរួមឆ្លើយជាមួយលោកគ្រូទាំងអស់គ្នាណាអូខេបាទនេះគឺជាសំណួរទេសម្រាប់ចង់ដឹងថាបងប្អូនយល់ដឹងពីមេរៀនកម្រិតណាណាអូខេអញ្ចឹងយើងចូលអានសំណួរជាមួយគ្រូទាំងអស់គ្នាហើយនឹងចាំចូលរួមឆ្លើយទាំងអស់គ្នាតោះទី1ដូចមិនដេចដែលហៅថាចរន្តអគ្គិសនីសំណួរតតើចរន្តអគ្គិសនីដែលយើងប្រើប្រាស់សពថ្ងៃបានមកពីប្រភពណាអញ្ចឹងតើដូចមិនដេចដែលហៅថាចរន្តអគ្គិសនីហើយគេសួរមកទៀតថាតើចរន្តអគ្គិសនីដែលយើងប្រើប្រាស់សពថ្ងៃនេះបានមកពីប្រភពណាអូខេចំណុចសំណួរទី2តើចរន្តអគ្គិសនីមានទិសដៅដូចមិនដេចណាមានទិសដៅមិនទេគាត់ពីណាទៅណាលោកគ្រូបានបញ្យល់ហើយនៅក្នុងវីដេអូមុនណាសំណួរទី3តើគេប្រើសំទោសតើគេប្រើអ្វីគឺប្រើឧបករណ៍អ្វីគាត់ណាបែរនេះគឺខែឧបករណ៍អ្វីគាត់ណាតើគេប្រើឧបករណ៍អ្វីសម្រាប់វត្តចរន្តអគ្គិសនីតើគេប្រើឧបករណ៍អ្វីសម្រាប់វត្តចរន្តអគ្គិសនីនឹងយើងខែនេះហ្នឹងណាខែឧបករណ៍ហ្នឹងណាគ្រូអត់មានកន្លែងសរសេរទេសំណួរតតើចរន្តអគ្គិសនីមានខ្នាតពីម្ដេចឬមួយមានខ្នាតគិតជាអ្វីដល់បានទេគាត់យល់ស្ដាប់ឲ្យតណាតើគេប្រើឧបករណ៍អ្វីសម្រាប់វត្តចរន្តអគ្គិសនីហើយសំណួរតទៀតតើចរន្តអគ្គិសនីមានខ្នាតពីម្ដេចឬមួយក៏មានខ្នាតគិតជាអ្វីអូខេបាទអញ្ចឹងយើងបានអានសំណួរជាមួយលោកគ្រូទាំងអស់គ្នាអញ្ចឹងទាំងអស់គ្នាចូលរួមឆ្លើយមួយលោកគ្រូមកគាត់ហើយឆ្លើយបានទេគាត់អូខេតោះអញ្ចឹងចង់ដឹងថាកូនឆ្លើយសំណួរទាំង3នេះបានត្រឹមត្រូវឬអត់អញ្ចឹងយើងចូលទៅមើលចម្លើយជាមួយគ្រូទាំងអស់គ្នាអូខេ